ក្រុមនឹងជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់នីតិអត្ថប្រយោជន៍បន្លែនិងផ្លែឈើសម្រាប់សុខភាពដែលនាងខ្ញុំសាជាអ្នកអត្ថាធិប្បាយជូនដូចសពមួយដងនាងខ្ញុំតែងតែជម្រាបជូននូវអត្ថប្រយោជន៍របស់បន្លែផ្លែឈើជាច្រើនដែលទទួលទានទៅមានគុណសម្បត្តិនិងគុណវិបត្តិចំពោះសុខភាពដែលលោកអ្នកទទួលទានជាប្រចាំថ្ងៃ ថ្ងៃនេះខ្ញុំបានជ្រើសរើសយកនៅអត្ថប្រយោជន៍របស់ផ្លែអំពិលសម្រាប់សុខភាពចង់ដឹងថាតើផ្លែអំពិលមានអត្ថប្រយោជន៍អ្វីខ្លះសម្រាប់សុខភាពដូច្នេះនាងខ្ញុំនឹងនាំអារម្មណ៍លោកអ្នកទៅតាមដែនស្ដាប់ទាំងអស់គ្នាជាការពិតផ្លែអំពិលគឺជាផ្លែឈើដែលមានរសជាតិជូរនិងផ្អែមហើយត្រូវបានគេបែងចែកជាបីប្រភេទអំពិលទី1គឺជាអំពិលក្តាដែលវាមានផ្លែសំប៉ែតនិងមានរសជាតិជូរខ្លាំង ចំណែកឯអំពិលទី2គឺជាអំពិលក្តាមឬក៏អំពិលអាចម៉ាដែលវាមានរូបរាងមូលមូលនិងមានរសជាតិជូរអែមដែលអាចទទួលទានលេងកំសាន្តជាមួយនឹងអំពិលម្ទេសជាដើមអំពិលទី3នោះគឺជាអំពិលផ្អែមដែលមានលក្ខណៈផ្លែមូលមានសាច់ច្រើននិងមានរសជាតិផ្អែម ដើមឈើដែលមានដើមកំណើតនៅទ្វីបអាហ្រ្វិកត្រូពិកមួយនេះមានអាយុកាលបានយូរអង្វែងនិងមានកម្ពស់ជាមធ្យម25ម៉ែត្រ ប្រជាពលរដ្ឋរបស់ខ្មែរយើងយកអំពិលមកធ្វើជាគ្រឿងផ្សំសម្រាប់មុខម្ហូបប្រចាំថ្ងៃដូចជាសម្លម្ជូរត្រកួនសម្លម្ជូរគ្រឿងប្រហុកចិញ្ច្រាំអំពិលខ្ចីនិងមានមុខម្ហូបជាច្រើនផ្សេងៗទៀតដែលពួកគាត់បានយកអំពិលមកកែច្នៃធ្វើជាមុខម្ហូបប្រចាំថ្ងៃផងដែរតើអំពិលដែលមានរសជាតិជូរមានសារៈសំខាន់អ្វីខ្លះសម្រាប់សុខភាព សម្រាប់អំពិលដែលវាមានរសជាតិជូរគឺជាផ្លែឈើមួយដែលបង្កើនការរំលាយអាហារវាសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយការពារបេះដូងរបស់លោកអ្នកហើយវាក៏ជួយកាត់បន្ថយការរលាកនៅក្នុងខ្លួនផងដែរមួយវិញទៀតវាក៏ល្អសម្រាប់ការសម្រកទម្ងន់ផងដែរដោយវាការពារអ្នកពីប៉ារ៉ាស៊ីតនិងដង្កូវដោយបង្កើនភាពសមរបស់អ្នក យោងទៅតាមក្រសួងកសិកម្មអាមេរិកផ្លែអំពិលស្រស់ផ្ដល់នូវថាមពលកាឡូរីរួមជាមួយនឹងសារធាតុសំខាន់ៗដូចជាប៉ូតាស្យូមម៉ាញ៉េស្យូមកាល់ស្យូមជាតិដែកសូដ្យូមនិងសារកសីវាក៏មានផ្ទុកនូវវីតាមីន C ក្រុមវីតាមីន B ដូចជានីអាក់ស៊ីនរីបូហ្វ្លាវីនថៃអាមីនហើយនិងហ្វូលេតនិងវីតាមីន A រួមបញ្ចូលជាមួយនឹងវីតាមីនK ផងដែរ អត្ថប្រយោជន៍របស់ផ្លែអំពិលដែលមានរសជាតិជូរមួយទៀតគឺវាបានការពារសុខភាពបេះដូងរបស់លោកអ្នកឆ្លងកាត់តាមការសិក្សាមួយដែលបានចុះផ្សាយនៅក្នុងអត្ថបទវិទ្យាសាស្ត្រចំណីអាហារនិងគីមីពុលបានបង្ហាញថាអំពិលអាចជួយនៅក្នុងការបញ្ចុះកូលេស្តេរ៉ុលអាក្រក់ជាតិសរសៃនៅក្នុងផ្លែឈើជូរមួយនេះត្រូវបានគេគិតថាវាជួយនៅក្នុងការកម្ចាត់កូលេស្តេរ៉ុលអាក្រក់ចេញពីសរសៃឈាម ការស្រាវជ្រាវបន្ថែមទៀតដែលបានបោះពុម្ពផ្សាយនៅក្នុងឆ្នាំ2013ដែលបានរកឃើញថាសាច់ផ្លែអំពិលផ្ដល់នូវប្រសិទ្ធភាព hypocholesterolemic របស់ខ្លួនតាមរយៈការបង្កើនលំហូរកូលេស្តេរ៉ុលបង្កើនការលុបបំបាត់កូលេស្តេរ៉ុលអាក្រក់លើពីនេះទៅទៀតវាក៏បង្ហាញពីឥទ្ធិពលប្រឆាំងទៅនឹងអុកស៊ីតកម្មដ៏មានសក្តានុពលរបស់ផ្លែអំពិលដែលអាចការពារប្រឆាំងទៅនឹងកូលេស្តេរ៉ុលបានខ្ពស់ផងដែរ ចំណុចទី2វាបានធ្វើឲ្យប្រសើរឡើងនឹងការរំលាយអាហារផ្លែអំពិលដែលបានផ្ដល់នូវជាតិសរសៃនៅក្នុងចំណីអាហារការបរិភោគវាជាផ្លែឈើឬជាគ្រឿងទេសអាចជួយបង្កើនប្រសិទ្ធភាពនៃប្រព័ន្ធរំលាយអាហាររបស់អ្នកព្រោះថាជាតិសរសៃរលីអាចសម្រួលដល់កាកសំណល់នៅក្នុងពោះវៀនបានយ៉ាងងាយស្រួលផងដែរ សារធាតុរាវនៅក្នុងទឹកប្រមាត់ក៏វាអាចកម្ចាត់បានមានន័យថាវាមានរំញោចសកម្មភាពរបស់អាស៊ីតទឹកប្រមាត់និងទឹកប្រមាត់ដែលជួយនៅក្នុងការស្រូបយកខ្លាញ់និងវីតាមីនរលីនៅក្នុងខ្លាញ់ក្នុងពោះវៀនតូច 3. ជួយសម្រកទម្ងន់ការសិក្សាស្រាវជ្រាវដែលចុះផ្សាយនៅក្នុងអត្ថបទវិទ្យាសាស្ត្រឱសថបានបង្ហាញថាទឹកអំពិលចម្រាញ់អាចជួយកាត់បន្ថយភាពធាត់បានយ៉ាងល្អប្រសើរសមាសធាតុមួយនៅក្នុងចំណោមសមាសធាតុផ្លែៗដែលគេហៅថា trypsin in high dose ដែលមាននៅក្នុងអំពិលអាចជួយនៅក្នុងការកាត់បន្ថយភាពឃ្លានរបស់អ្នក ប្រូតេអ៊ីននេះត្រូវបានគេដឹងថាអាចទប់ស្កាត់ចំណង់អាហារបានដោយបង្កើនការបញ្ចេញសារធាតុ serotonin របស់ប្រព័ន្ធបញ្ជូនសារធាតុសរសៃប្រសាទ ការស្រាវជ្រាវនៅតែបន្តកើតមាននៅក្នុងវិស័យទាំងនេះប៉ុន្តែផ្លែឈើមួយនេះចម្រាញ់បានបង្ហាញពីសញ្ញាល្អជាថ្នាំដែលអាចសម្រាប់ទម្ងន់បានយ៉ាងប្រសើរទៀតផងចំណុចទី4ជួយគ្រប់គ្រងជំងឺទឹកនោមផ្អែម
របបអាហារដែលមានជាតិកាបូអ៊ីដ្រាតច្រើនអាចបង្កើនឱកាសកើនឡើងនៃកម្រិតជាតិគ្លូកូសនិងអង់ស៊ុយលីនដែលមិនអាចគ្រប់គ្រងបានដែលជាការព្រួយបារម្ភយ៉ាងខ្លាំងចំពោះអ្នកដែលទទួលរងពីជំងឺទឹកនោមផ្អែមអំពិលអាចជួយរារាំងអង់ស៊ីមដែលបញ្ឈប់កាបូអ៊ីដ្រាតពីការស្រូបចូលខ្លួនរបស់អ្នកបានយ៉ាងប្រសើរ5សមត្ថភាពប្រឆាំងទៅនឹងការរលាកលោភេអុលត្រូវបានគេរកឃើញនៅក្នុងស្លឹកអំពិលដែលមានផ្ទុកនឹងការប្រឆាំងទៅនឹងការរលាកបើយោងទៅតាមការសិក្សាធ្វើឡើងនៅក្នុងសាកលវិទ្យាល័យ Wisconsin Medicine សំខាន់របស់ដើមអំពិលត្រូវបានផ្សារភ្ជាប់ទៅនឹងសមត្ថភាពប្រឆាំងទៅនឹងការរលាកជាច្រើនរួមមានការកាត់បន្ថយការឈឺសន្លាក់និងការរលាកសន្លាក់វាក៏ជួយកាត់បន្ថយការរលាកភ្នែកផងដែរដែលជាទម្រង់មួយនៅក្នុងចំណោមទម្រង់ទូទៅបំផុតគឺការរលាកភ្នែកដែលត្រូវបានគេស្គាល់ថាជាភ្នែកពណ៌ផ្កាឈូកឬក៏ភ្នែកពណ៌ក្រហមហើយវាបានបង្ហាញពីសមត្ថភាពដែលធ្វើឲ្យធូរស្បើយនិងប្រឆាំងទៅនឹងការរលាកយ៉ាងច្បាស់លាស់ហើយដូច្នេះត្រូវបានគេប្រើប្រាស់ជាឱសថជាច្រើនសម្រាប់ការរលាកផងដែរ6ជំរុញភាពសន្តការសិក្សាស្រាវជ្រាវមួយដែលបានសម្រេចផ្សាយនៅក្នុងទស្សនាវដ្ដី Elsevier LWT វិទ្យាសាស្ត្រស្បៀងនិងអាហារនិងបច្ចេកវិទ្យាបង្ហាញពីលក្ខណៈសម្បត្តិប្រឆាំងអុកស៊ីតកម្មដ៏មានឥទ្ធិពលរបស់អំពិលសារធាតុប្រឆាំងអុកស៊ីតកម្មធ្វើដោយអំពិលជាវិធីសាស្ត្រដ៏ល្អមួយដើម្បីជួយបង្កើនភាពសមរម្យនេះជួយការពារការឆ្លងមេរោគវាក៏ជួយកាត់បន្ថយការកើនឡើងនៃពពួកប៉ារ៉ាស៊ីតនៅក្នុងខ្លួនរបស់អ្នកដោយសារតែឥទ្ធិពលថ្នាំសម្លាប់មេរោគវាត្រូវបានផ្សារភ្ជាប់យ៉ាងពិសេសនៅក្នុងការលុបបំបាត់ពួកដង្កូវនៅក្នុងក្រពះចំពោះកុមារនៅតំបន់ត្រូពិចផងដែរបន្ទាប់ពីលោកនាងបានស្ដាប់នូវអត្ថប្រយោជន៍របស់ផ្លែអំពិលដែលមានរសជាតិជូរហើយតើលោកនាងមានដឹងទេថាអំពិលដែលផ្អែមមានអត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពដែលនៅពេលខ្លះលោកអ្នកបានមើលរំលងវាឥឡូវនេះនិងខ្ញុំបានជ្រើសរើសយកនៅចំណុចមួយចំនួនរបស់ផ្លែអំពិលដែលមានរសជាតិផ្អែមមកជម្រាបជូនចង់ដឹងថាតើអំពិលផ្អែមអាចជួយអ្វីខ្លះដល់សុខភាពរបស់លោកអ្នកជាការពិតអំពិលផ្អែមដែលមានផ្ទុកទៅដោយកាល់ស្យូម 7% ជាតិដែក 20% វីតាមីន C 6% វីតាមីន A 1% ប៉ូតាស្យូម 13% នីណូលីន 12%ផូស្វ័រ 16% ម៉ាញ៉េស្យូម 23% ជាតិសរសៃ 13% ដែលវាបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការប្រឆាំងទៅនឹងជំងឺមួយចំនួនដូចជាប្រឆាំងទៅនឹងការទល់លាមកអំពិលផ្អែមត្រូវបានអ្នកស្រាវជ្រាវអះអាងថាជាថ្នាំដែលមានប្រសិទ្ធភាពក្នុងការបំបាត់ការទល់លាមកបានយ៉ាងល្អប្រសើរវាសម្បូរទៅដោយជាតិសរសៃប៉ូតាស្យូមនិងអាស៊ីតតាកាឡូបដែលជំរុញការបន្ទោបង់ចំពោះអ្នកដែលមានការទល់លាមករ៉ាំរ៉ៃ2ជាថ្នាំសម្លាប់មេរោគអំពិលត្រូវបានបង្ហាញថាវាជាថ្នាំដ៏អស្ចារ្យក្នុងការប្រឆាំងនឹងជំងឺដ៏សំខាន់មួយនៅក្នុងតំបន់ត្រូពិចគឺជំងឺគ្រុនចាញ់វាមានប្រសិទ្ធភាពប្រឆាំងទៅនឹងរោគវីរុសផ្សិតនិងការបង្ករោគផ្សេងៗផងដែរ3ការពារជំងឺថ្លើមសរីរាង្គដែលរងផលប៉ះពាល់ខ្លាំងបំផុតមួយនៅក្នុងប្រព័ន្ធសរីរាង្គរបស់យើងគឺជាការខូចខាតនៃថ្លើមហេតុផលនេះហើយអំពិលមានដើរតួនាទីសំខាន់នៅក្នុងការបន្សាបជាតិពុលនិងការរំលាយអាហារហើយវាចាំបាច់នៅក្នុងការជួយឲ្យសុខភាពល្អឡើងវិញករណីដែលថ្លើមមានជាតិពុលដែលបណ្ដាលមកពីអាល់កុលផ្លែអំពិលនេះក៏អាចជួយអ្នកបានយ៉ាងល្អប្រសើរផងដែរ4ជួយដល់ស្ត្រីមានផ្ទៃពោះផ្លែអំពិលជាផ្លែម្យ៉ាងដែលប្រើសម្រាប់ស្ត្រីមានផ្ទៃពោះប្រឆាំងទៅនឹងការក្អួតចង្អោឬគឺជាការចាញ់និងឈឺនៅពេលព្រឹកបានយ៉ាងមានប្រសិទ្ធភាពជាតិជូរតិចៗនៅក្នុងអំពិលផ្អែមផ្ដល់វីតាមីនដល់កូននិងម្ដាយឲ្យមានស្បែកស្អាតព្រមទាំងជួយការពារមេរោគឆ្លងបានយ៉ាងល្អផងដែរ